ចង់ដឹងថានៅភ្នំពេញមាននៅកន្លែងណាខ្លះគឺយើងមាននៅ Aeon 1ផ្សារទំនើប Aeon 2ក៏យើងមានចាផ្សារទំនើប Aeon 3ក៏មានដូចគ្នាជាមួយនឹងផលិតផលទាំងអស់ហ្នឹងហើយជាពិសេសគឺគ្រប់បណ្ដាសាខារបស់ Aeon Max Value ចាជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះគឺខ្ញុំចង់បង្ហាញថាកន្លែងនេះគឺជាកន្លែងដែលនាំចូលនៅផលិតផលទូគីជាច្រើនមុខហើយនេះគឺជាក្រុមហ៊ុន Myrtle Sunflower ដែលមានទីតាំងនៅក្នុងសាខាខេត្តសៀមរាបតបមកពីស្តុបសាលាគ្រួយើងបាត់ឆ្វេងដៃមកចាហួសសាលា Smart Kids បន្តិចយើងនឹងមកដល់ទីតាំងមួយនេះដោយបងប្អូនឃើញអាគារបែបនេះអញ្ចឹងចាហើយទាំងអស់នេះគឺជាផលិតផលដែលយើងនាំចូលមកផ្ទាល់ដោយបងប្អូនឃើញនៅកន្លែងនេះចានេះគឺជា logo របស់ Myrtle Sunflower ហើយជាមួយនឹងផលិតផលសាំង X បងប្អូនធ្លាប់ឃើញហើយសាប៊ូគឺ6ក្លិន6ពណ៌ជាមួយនឹង Arex គឺថាយើងមានគ្រប់ខ្នាតគ្រប់ទំហំនៅទីនេះតែម្ដងចាហើយជាមួយនឹង Rina ក៏ដូចគ្នាជាមួយនឹង brand Deep Fry ក៏ដូចគ្នាដែរបងប្អូនឃើញមានសាប៊ូទឹកសាប៊ូលាងចានជាមួយនឹង spray ផ្សេងផ្សេងចាហើយនៅទីនេះគឺជាប្រភេទអឺ Puffy ជាមួយនឹង brand Deep Fry ជាប្រភេទគេហៅថាទឹកក្អូបចាហើយនៅទីនេះមានសាប៊ូដុំមុខដុសខ្លួនសាប៊ូលាងដៃជាមួយនឹងសាប៊ូកក់សក់នៅទីនេះ Baby Moa គឺជាផលិតផលរបស់ក្មេងៗមានសាប៊ូកក់សក់មានសាប៊ូលាងដបទៅដល់គោកូនក្មេងជាមួយនឹងសាប៊ូបោកក្អៅកូនក្មេងហើយកាន់តែពិសេសទៀតសម្រាប់មនុស្សចាស់ក៏ដូចជាកូនក្មេងគឺយើងមានប្រភេទខោទាំងទឹកនោមទាំងអស់នេះរកអីវ៉ាន់ទាំងអស់ហ្នឹងពីព្រោះថានៅទីនេះគឺជាសាខានៅខាងសៀមរាបអញ្ចឹងចង់ដឹងថានៅភ្នំពេញមាននៅកន្លែងណាខ្លះគឺយើងមាននៅ Aeon 1ថា Aeon 1បងប្អូនទៅដល់នឹងឃើញមានប្រភេទផាញទាំងអស់នេះចាហើយជាមួយនឹងដបទៅដល់គោផាញដូចគ្នាចាជាមួយនឹងអឺផលិតផលផ្សេងផ្សេងទៀតគឺនៅផ្សារទំនើប Aeon 1ផ្សារទំនើប Aeon 2ក៏យើងមានសម្រាប់សម្ភារៈទាំងអស់ហ្នឹងដូចបងប្អូនឃើញ brand បាញ់ចឹងចាផ្សារទំនើប Aeon 3ក៏មានដូចគ្នាជាមួយនឹងផលិតផលទាំងអស់ហ្នឹងហើយជាពិសេសគឺគ្រប់បណ្ដាសាខារបស់ Aeon Max Value ចាគឺ Max Value គឺយើងមានគ្រប់ប្រភេទទាំងអស់ហើយក៏មកដល់ទីតាំងផ្ទាល់ក៏យើងមាន promotion គឺថាតម្លៃពិសេសពិសេសតែម្ដងចាអរគុណច្រើនសម្រាប់បងប្អូនដែលតាមដានទស្សនាវីដេអូនេះគឺchat មកក្រុមការងារមិនថាបោះដុំលក់រាយអ្នកដែលគាត់មានតម្រូវការយកទៅម៉ាក៏យើងទទួលជាពិសេសអ្នកដែលចង់ធ្វើ brand ដូចថាមានផលិតផលមានអីហើយតែអត់ដឹងរករោងចក្រនៅណាក៏យើងទទួលធ្វើ brand ដែរគឺមកពីរោងចក្រទូពីផ្ទាល់តែម្ដង។